ងក្រិចតាផងកត់ឲ្យតិចរីករាយច្រើនណាតាគិតឲ្យណ້ອຍសនុកឲ្យមកណាហាប្រសូខុនសៃចងមិនដែរអាហេឡូចូលមកហាយតួនាទី Like and Share Comment ណាអឺបើមិន Share ទេប្រយ័ត្នស៊ីរពាត់និយាយលេងទេឆែដើម្បីអីធ្វើប៉ុនផ្លូវកាត់ធ្វើប៉ុនបាត់មិនអស់លុយអឺហ៎ដាក់ដល់មកមកហើយមកមីអះអញ្ចឹង300ចាប់ដើម21ថ្ងៃផ្លាស់ប្ដូរជីវិតថ្មីបែប360ដឺក្រេអាអញ្ចឹងដូរមិនខ្មិចមានវិធីការរបស់វាអ្នកចូលមកហើយមើលមិនយល់ហើយវាដូរមិនខ្មិចជីវិតវាដូរបានដែរឬវារើសបាននៃជីវិតនេះហ៎ខ្ញុំគិតថាជីវិតវារើសលែងបានហើយជាតិនេះឆាចោលកុំជឿចាកុំជឿមានផ្លូវដោះស្រាយមានផ្លូវទៅជានិចតែអ្នកមិនរើសនឹងទៅអ្នករើសនឹងជីវិតនេះឆាចោលសុស្ដីអ្នកគ្រូអ្នកគ្រូចង់បានទឹកអប់រកស៊ីបានអូន inbox បើបានសុស្ដីអ្នកគ្រូឃើញខ្ញុំអត់ឃើញចាស់ស្រីនាងអាស300ចាប់ផ្ដើម like and share like and share មិនសូវច្បាស់ច្បាស់អត់ទេអ្នកទាំងអស់គ្នាច្បាស់អត់អ្នកម្ដាយថាច្បាស់តាឲ្យតិចរីករាយឲ្យច្រើនរីករាយឲ្យច្រើនហាឲ្យច្រើនបបជីវិតឌីឌីអឺមិនទាន់ល្អក៏ត្រូវមโนទៅល្អសិនដែរចាំឃ្លីបក្រោយបន្ទាប់ពីនេះចាំឃ្លីបអស់មโนគូរួយធ្វើឃ្លីបដោះអំណុលអេដោះអំណុលដោះបំណុលមក3ដងហើយថ្ងៃនឹងនឹកណាសុស្ដីអាចច្បាស់អ្នកមិនច្បាស់មកពីសេវាខ្លួនឯងណាជួយឆែចាញ់ចូលទៅអូចាញ់ចូលទៅឆែចូលគ្រប់ផងឆែច្រានច្រានដើម្បីអីអូជីវិតយើងល្អហើយយើងឲ្យអ្នកផ្សេងល្អផងកុំល្អតឯងណាកុំយកល្អតឯងមិនឌីណាមិនឌីហាកូនមកហើយសុស្ដីនឹកនឹកច្បាស់ខប់ខប់អូខេអះ300ចាប់ផ្ដើមអ្នកគ្រូភ្នែកស្លក់ម៉េះអូយទៅជប៉ុនអត់បានគេងហ៎ទៅមកដល់ពីជប៉ុនម្សិលមិញទៅជប៉ុនលើយន្តហោះគេអត់លក់ទេទៅក៏គេមិនលក់មកគេមិនលក់នៅនោះល្ងាពេកបាញ់បានសម្រាប់មិនសូវលក់អស្លក់អញ្ចឹងទៅមកតនហើយសួស្ដីហាច្បាស់ហើយអ្នកគ្រូអាអញ្ចឹងឆែ300ចាប់ផ្ដើម D7 អី D8 អាអញ្ចឹងអ្នកទាំងអស់គ្នាភាគច្រើនដែលគេនិយាយហ្នឹងគឺជីវិតវាពិបាកជីវិតនេះដល់តែបបហើយជីវិតនេះដល់តែញើសហៀរដល់កកូតអាចមិនបានលុយហើយមែនហ៎មែនឬអត់ជឿពីមុនជឿតែលើអត់ជឿដោយសារអីដោយសារយើងជួបផ្ទាល់ថាជីវិតវាមិនបានអាក្រក់ដល់ថ្នាក់ហ្នឹងជីវិតគឺមនុស្សជាអ្នកឲ្យអត្តន័យអ្នកគូសផ្លូវដើរឲ្យខ្លួនឯងតែយើងមិនដែលដឹងថាយើងបានគូសផ្លូវអីខ្លះឲ្យខ្លួនយើងដើរអញ្ចឹងនៅពេលដែលយើងជួបរឿងរ៉ាវឧបសគ្គផ្លេងផ្សេងដែលជួបក្នុងជីវិតយើងត្រឡប់ទៅគេហៅថាវេកដានខ្លួនឯងសាថ្មីសួរថាតើរឿងមួយនឹងយើងបានធ្លាប់គិតពីមុនមកអត់ហេតុអីរឿងនឹងយើងត្រូវមកជួបមែនអត់មែនតែនៅពេលដែលយើងគិតថាយើងនឹងមាននឹងបានយើងតែងតែមានសំណួរមួយប្រាប់ខ្លួនឯងថាហើយវាអាចទៅរួចអីតែបើសិនជាយើងគិតរឿងដល់អវិជ្ជមានហើយជីវិតនឹងយ៉ាប់ជាងនេះហើយជីវិតនឹងលំបាកយើងជឿអស់ពីចិត្តតើមែនឬមិនមែននៅតែពេលគិតរឿងល្អរឿងមានបានរឿងបែបស្ដុកស្ដំតែងតែមានអ្នកមកប្រាប់យើងចិន្តិថាវាមិនអាចទៅរួចជីវិតយើងវាមិនអាចទៅរួចតែនៅពេលដែលយើងគិតថាហើយជីវិតនេះវាពិបាកវាក្រជីវិតនេះឆាចោលមនុស្សក្រគឺជួបតែរឿងអញ្ចឹងយើងគ្មានវាសនាយើងកាយវាមិនដែរដូចគេបេះដូងយើងចិត្តយើងជឿអស់ពីចិត្តថាហើយមែនតែសួរមនុស្សមកណាដែលមិនចង់មានចង់បានចង់ស្ដុកស្ដំចង់រួចផុតពីទុកកង្វល់ជាពិសេសមានស្ដុកស្ដំបែបមិនបោមហាសិទ្ធិក៏ក្នុងកម្រិតជីវភាពដែលអាចទទួលយកបានមានលុយដើរលេងមានលុយត្រូវត្រង់គ្រួសារអ្នកម៉ែផ្លូវចិត្តកូនធ្លាក់ដល់ចំណុចសូន្យហើយអានឹងរឿងរបស់កូនទេចាអ្នកម្ដាយមិនអាចស្រោចបានស្រង់បានដោយសារអីគឺបានបរៀនអស់ហើយតែបើកូនមិនចេះទាញខ្លួនឯងមកទេអ្នកម្ដាយក៏មិនដឹងធ្វើយ៉ាងម៉េចដែរវិធីប្រាប់អស់ហើយអ្នកដែលដើរគឺយើងអញ្ចឹងសួរថា
តើមានអ្នកណាតែមកអង្គុយតែទាញយើងសួរថាខូរួយនេះមិនចេះធ្លាក់ធ្លាក់ដូចគ្នាតែចេះទាញខ្លួនឯងមកវិញព្រោះថាជីវិតយើងយើងឲ្យអ្នកណាទទួលខុសត្រូវយើងមិនទទួលខុសត្រូវខ្លួនឯងតើយើងឲ្យអ្នកណាមកទទួលជំនួសយើងយើងត្រឡប់សួរទៅខ្លួនឯងតែប៉ុណ្្នឹងអញ្ចឹងបើសិនអ្នកម៉ែកូនធ្លាក់ហើយដល់ចំណុចសូន្យហើយហើយចុះវិធីទាញមានណាមិនក៏កូនមិនទាញមកអ្នកណាទៅជួយទាញយើងជីវិតគេឬជីវិតយើងសួរតែប៉ុណ្្នឹងទៅអូនរោផ្លូវចាញ់ឃើញហើយបងបដូរបានច្រើនហើយអរគុណអះខ្ញុំចង់អះចង់ធ្វើដំណឹងចែកចាយ inbox អះអូខេអញ្ចឹងយើងដល់ថ្ងៃនេះដល់វិធីដាក់គោលដៅណា D8 អញ្ចឹងថ្ងៃនេះ D8 គឺវាដល់វិធីដាក់គោលដៅអះអ្នកទាំងអស់គ្នានឹកអ្នកម៉ែណាវិធីប្រាប់អស់ហើយ Razor Course Online ចូលរៀនអស់ហើយទៀតគ្រូមិនដឹងណារៀនមិនរៀនតែបើសិនជាចូលអស់ហើយរៀនអស់ហើយមុខឡាយធ្វើអស់ហើយសួរថាបើសិនជាយើងមិនដោះស្រាយតើអ្នកណាអ្នកដោះស្រាយចំណុចយើងអ្នកគ្រូខ្ញុំខាតរបស់3ថ្ងៃជួបខ្ញុំខារបស់3ថ្ងៃជួបរឿងមិនល្អហើយអញ្ចឹងដល់ D3ដល់វិធីដាក់គោលដៅដោយប្រើច្បាប់ស្រុបទាញឬទំនៀមធម្មជាតិឬ law of attraction ខានស្ដាប់បងយូមួម៉ៅអានេះភាសានេះគឺសម្រាប់អ្នកដែលនៅស្ទើរសួរតើអូនមានចូលរៀន14ថ្ងៃនៅមានចូលរៀន12កងនៅបើសិនជាចិត្តអូនបេះដូងរបស់អូនមិនដោតជាប់នៅក្នុងកន្លែងដែលស្ដុកស្ដំគោលដៅទេអូនអត់អាចទប់នឹងអារម្មណ៍ដែលមួម៉ៅអញ្ចឹងអ្នកគ្រូប្រាប់ឲ្យតើជីវិតយើងត្រូវទីលួនឯងបានមិនថាមួម៉ៅអ្នកណាមចេះមួម៉ៅតែគ្រូថាយើងនៅក្នុងអន្លង់ដ៏មួម៉ៅនឹងប៉ុន្មាននាទីយើងនៅក្នុងអន្លង់មួម៉ៅប៉ុន្មាននាទីតើយើងអាចទីខ្លួនឯងមកប៉ុន្មាននាទីវិញជីវិតមនុស្សមិនមែនមិនចេះមួម៉ៅទេម្នាក់ៗតែសួរថាយើងទៅក្នុងអន្លង់នឹងយូរប៉ុណ្ណាប្រាប់ហើយប្រាប់ទៀតខ្លួនឯងមិនទាន់រឹងមាំកុំទៅសើអានេះប្រើពាក្យថាសើមានន័យថាកុំសើកអូនសម្លាញ់មកស្ដាប់ផ្លូវនេះខ្លួនឯងរួចខ្លួននៅទៅសើកជួយគេហ្នឹងអ្នកណាផ្លូវចិត្តរឹងរន់ដេញមកមើលខូរួយខូរួយរងឯងអត់ពិភាក្សាមិនទទួលពិភាក្សាអ្នកណាដែលពិបាកចិត្តឥឡូវបិទឯ inbox អត់ដែរអានទេអេដមីនអ្នកអានអ្នកណាចង់ជីវិតប្រសើរឡើងទៅមើលវីដេអូដែលធ្វើព្រីព្រីគូរួយរៀនអស់លុយរាប់ម៉ឺននៅតែត្រូវបិទខ្លួនឯងមិនទទួលរឿងវិជ្ជមានចោះអូនជាអ្នកណាអានេះនិយាយឲ្យខ្លាំងខ្លាំងណាខឹងក៏អត់ខ្វល់ដែរដោយសារអីខ្លួនឯងជួយខ្លួនឯងបាននៅបានតែដើរជួយគេណាអន្លង់នៃច្បាប់ស្រោបទៀងគឺយើងតែដើរស្ដាប់រឿងគេយកមកដកក្នុងចិត្តរបស់យើងនេះដកក្នុងអារម្មណ៍ក្នុងបេះដូងរបស់យើងហើយសួរថារឿងអីវាមិនតាក់ទាញឬអាក្រក់ចូលមកចូលភ្នាក់ខ្លួនណាអ្នកដែលគិតថាខ្លួនឯងប៉ាកែហើយផ្លូវចិត្តល្អហើយដើរជួយគេធ្វើដូចព្រះវេស្សន្តរនឹងឈប់បានឈប់ទៅអ្នកណាផ្លូវចិត្តមិនរឹងមាំទាញមកមើលវីដេអូទៅអូនឯងទៅស្ដាប់រឿងរ៉ាវរបស់គេអូនឯងតាក់ទាញប្រមាណចូលមកក្នុងខ្លួនតើមានដឹងដែរឬទេអានេះហើយគឺជាអន្លង់ខ្លួនឯងយកខ្លួនមិនទាន់រួចផងគណៈគ្រូរុងគ្រូសីតាអាចារ្យបណ្ឌិតគេមិនទទួលផងគេលំដាប់អាគ្រូបាត់រលួយបានរាប់រយលានហើយគេមិនទទួលឬអវិជ្ជមានអ្នកណាឆាតទៅអវិជ្ជមានគេមិនខ្ចីនឹងតបផងតើយើងជាអ្នកណាមានមុខអីទៅដើរដោះស្រាយបញ្ហាគេសួរថាជីវិតខ្លួនឯងនឹងរួចខ្លួននៅបណ្ដើរដោះស្រាយរឿងគេហ្នឹងគូរួយក៏អត់ទទួលដែររងថ្ងៃកុំណាមកបៀបថាហើយបងអើយអីណាណីកុំថាចិត្តអាក្រក់អត់បានចិត្តអាក្រក់ទេពួតផ្លូវចិត្តខ្ញុំនៅមានកម្រិតអញ្ចឹងបើសិនជាចង់កែប្រែជីវិតទៅមើលឃ្លីបទៅវិធីកែវិធីអីគឺមានអស់ហើយវិធីកែមានអស់ហើយអញ្ចឹងសួរថាតើយើងទៅស្ដាប់គេអូម៉ាថានៅសុកសុកយើងទៅស្ដាប់គេថាហើយគ្រូសាអញពិបាកនេះប្ដីមានស្រីឬក៏អីអីអីឯងចាប់ផ្ដើមមโนឃើញប្ដីគេមានស្រីមិនហើយគ្រូសាអញក្រអីអីអីស្ដាប់ទៅវិភាគទៅជាមួយគេសួរថា subconscious mind វាស៊ីអារម្មណ៍នឹងជាចំណៃអត់រៀនយូរណាស់ហើយមិនក៏មិនដឹងថ្ងៃនេះទៅដឹងឲ្យច្បាស់ទៅខ្លួនឯងមិនទាន់រួចខ្លួនណាកុំលមាស់ប្រើពាក្យថាកុំលមាស់ទៅរឿងគេ
បើសិនជាស្រឡាញ់មិនសិនទៅចូលមើលវីដេអូណែនាំវីដេអូឲ្យគេមើលអានេះគឺជារឿងល្អបំផុតហើយអូនមិនទិនយកខ្លួនឯងរួចខ្លួនផងកុំដើរជួយគេអូនមិនមែនថាធ្វើជាមនុស្សអាក្រក់ទេតែខ្លួនយើងត្រូវមកមុនមិនមែនអាត្មានិយមទេតែវាជារឿងដែលយើងត្រូវតែប្រូតេកខ្លួនឯងមុនសួរថាចាំខ្លួនឯងអត់ស៊ីទៅជួយណាបានឲ្យស្អីគេផ្ដល់យោបល់ដើរដោះស្រាយរឿងគេខ្លួនឯងមានស៊ីមានចុកហូរហៀននៅអើរៀនហើយយល់នឹងជីវិតមានរឿងល្អល្អសុស្ដីអ្នកម៉ែក៏ទើបម្លាយចាប់អូខេអញ្ចឹងអ្នកមួយជីវិតនេះមិនចុះវិញទេអ្នកគ្រូអ្នកម្ដាយអាឃើញអត់មិនសើផាត់មានអូន inbox តំណាងចាចាយើងអ្នកគ្រូផាត់មួយថ្ងៃបងឯងអញ្ចឹងអ្នកគ្រូស្ដីឲ្យខ្លាំងខ្លាំងអត់មានខ្លាចខឹងទេបើខឹងក៏ខឹងចុះព្រោះថាអីធ្លាប់ប្រាប់ហើយថាកុំអាលយកខ្លួនឯងទៅស្ដាប់រឿងអវិជ្ជមានព្រោះយើងស្ដាប់ហើយយើងមិនមែនកវាត់ចោលបានភ្លាមភ្លាមទេស្ដាប់ហើយគឺយើងຕົកមកត្រេះរិះពិចារណាជួយដោះស្រាយគេទៀតសួរតែខ្លួនឯងរួចខ្លួននៅខ្លួនឯងមានស៊ីមានចុកហោហែសបាយរីករាយនៅបើសិនជាអ្នកគ្រូរួយរងឯងគ្រូរុងគាត់មិនទាំងទទួលផងរឿងអីយើងរៀនបានប្រមាណយើងអនុវត្តបានប្រមាណលទ្ធផលជីវិតបដូរប្រមាណហើយអាលិចលិចដែតដែតហ្នឹងគឺនៅមិនទាន់តប់ flow ចក្រវាលទេអ្នកដែលចូលចាក់ flow ចក្រវាលគឺគេឡើងនេះឡើងចេះឡើងបែបចេះមិនមែនធ្លាក់ធ្លាក់ឡើងឡើងធ្លាក់ធ្លាក់ឡើងឡើងធ្លាក់ធ្លាក់ឡើងឡើងអាហ្នឹងគឺមិនទាន់ជាប់ទេអាហ្នឹងគឺមានធ្លាក់កលុកដែរដែរហ្នឹងគឺមិនទាន់ជាប់ទេឡើងតិចធ្លាក់តិចឡើងតិចធ្លាក់តិចហ្នឹងគឺនៅប្រើមិនទាន់បានជោគជ័យទេណាចាស់ទៅយល់ជាថ្មីអ្នកម៉ែនិយាយមកចាក់ទំនួលបេះដូងកូនហើយមិនដឹងទេដូចហៅញៀនមកវិញអញ្ចឹងឃើញអត់មកវិញវិញញៀនមកវិញហាមប្រសេកប្រសាទអ្នកម៉ែកាតណាប្រាប់ហើយឥឡូវមិនបានទេយកខ្លួនយើងឲ្យរួចសិនមុននឹងទៅដោះបញ្ហាគេអឺអ្នកម៉ែនៅតែមិនក្បែរផងរឿងបញ្ហានេះសូមអត់ក្បែរដោយសារអីជីវិតខ្ញុំត្រូវការទៅមុខអញ្ចឹងបើចង់ផ្លាស់ប្ដូរជីវិតទៅមើលវីដេអូខ្ញុំទៅអឺខ្ញុំមានវីដេអូឲ្យតាមេតអត់ប្រាប់ណាអឺអញ្ចឹងរៀនតាមលំដាប់លំដោយចង់ដឹងបែបលึกซึ้งបែបជ្រៅចូលរៀនខอสអនឡាញទៅអឺអាហ្វ្រីក៏មានអាអស់លុយក៏មានអញ្ចឹងយកមួយណាអឺអាអញ្ចឹងទៅហើយបានហើយអ្នកម៉ែជុកនេះ7វិនាទីទាញខ្លួនឯងឲ្យតាន់ណាអភិរិទ្ធដាសុទ្ធយត7វិនាទីទាញខ្លួនឯងឲ្យតាន់បើសិនជាទាញមិនតាន់ទេយើងធ្លាក់ក្នុងអន្លង់ច្បាប់ស្រូបទាញដែលយើងធ្លាក់កលុកហើយអូខេមែនចាស់អះទៅដល់អ្នកណាមិនតាន់មានវិធីដាក់កោដៅគេថាជីវិតយើងពេលដែលប្រើច្បាប់នេះហើយហាមគិតរឿងមិនល្អតែហ៊ានលួចមានចិត្តតាន់តិចដឹងតែមកឃើញអត់មានចិត្តតាមបន្តិចដឹងតែមកអូតូមកមានចិត្តគឺមកមានចិត្តគឺមកអញ្ចឹងអ្នកដែលលេចដែតលេចដែតហ្នឹងគឺអីគឺមកពីយើងនឹងឯងយើងធ្វើមិនតាន់បានជោគជ័យអ្នកដែលជោគជ័យហើយគឺគេឡើងលេចតងឃើញរហូតគូរួយចាក់ទូរស័ព្ទមកម៉ោង11:11នាទីយប់ឡើង11:11នាទីលេខតងរហូតស្អីក៏តងដែរនៅពេលដែលយើងអាសាឃើញលេខតង2 2 3 3 5 5គឺយើងនៅក្នុង flow ចក្រវាលហើយខេម៉ាជឿជាក់លើខ្លួនឯង 100% អរគុណណាស់ដែលបានឲ្យជីវិតផ្លាស់ប្ដូរចាំឃើញអត់យើងគឺជា mastermind អញ្ចឹងអូនសម្លាញ់ចាគូរួយប្រាប់ឲ្យតើយើងត្រូវការ mastermind បើយើងគ្មាន mastermind ទេច្បាប់ស្រូបទីងគឺយើងសេរូហើយមានតែអ្នកមកប្រអាសធាគឺចបហើយចប់អ่ะបទពិសោធន៍វាចូលមកដើម្បីឲ្យយើងរឹងមាំជាងមុនខូរួយប្រហែលជា2អាទិត្យមុនជួបបទពិសោធន៍រៀងធំដែរក៏មិនធំហ្មងតែនៅពេលដែលយើងគិតថាវាជារឿងដែលធ្វើឲ្យយើងរឹងមាំជាងមុនខ្លាំងក្លាជាងមុនហើយត្រឡប់មកគិតទៅហើយរឿងមួយនេះកើតមកវាធ្វើឲ្យយើងបាក់ផ្លាស់ប្ដូរអ្វីច្រើនមែនទែនបើយើងទៅអរគុណថាអរគុណបាត់ពិសោធន៍មួយនេះដែលកំពេតំពុងជួបនឹងយើងថាហេតុអីត្រូវមកកើតលើយើងយើងមិនមែនជាអ្នកខុសយើងអត់បានធ្វើអីខុសតែនៅពេលដែលយើងទៅត្រៃត្រង់យើងឲ្យវិជ្ជមានពុបវាមកវិជ្ជមានគ្រប់យ៉ាងវាល្អសែនមហាចាអរគុណបាត់ពិសោធន៍មួយនេះដេកអរគុណហើយដេកអរគុណទៀតដេកអរគុណហើយដេកអរគុណទៀត
អាចឹងទៅណាអត់បានខមមិនចាំអានតាមរយៈរយៈកុំឲ្យយើងសាវេលាសៀវេលាកូនបានដល់កូនដើរហើយសុទ្ធយត់អាអញ្ចឹងគេថាមនុស្សយើងធ្លាប់មានគោលដៅអត់ចំពោះគូរួយពី2ឆ្នាំមុនពី1ឆ្នាំមុនពី1ឆ្នាំមុនមានហើយតែមុន1ឆ្នាំមុនប្រហែលជា1ឆ្នាំកន្លះមុនឬ2ឆ្នាំមុនជាមនុស្សដែលគ្មានគោលដៅក្នុងជីវិតទៅនឹងយកដៃមកគ្រីម500ក៏អស់អស់300ហើយនឹង2លោអូហូសុទ្ធយត់អ្នកទាំងអស់គ្នាពិចារណាមើលទៅគេហៅថាទៅប្របោះដានជើងចាស់ចាស់របស់យើងពីមុនមកគូរួយចាប់ពីអាយុតូចតូចមករហូតដល់អាយុ20ជាង70អត់ដែរមានគោដៅទេរោស៊ីបានអលក់ដាច់ក៏សុបាយចិត្តលក់មិនដាច់ក៏អត់សុបាយចិត្តមិនដែរគិតថាមួយថ្ងៃត្រូវដាក់គោដៅឲ្យលក់បានប្រមាណឆ្នាំនេះត្រូវបានអីឆ្នាំក្រោយត្រូវបានអីអត់ដែរមានហើយវាក៏អត់ដែរបានទៀតបានម៉ាស៊ីអឺបានម៉ាស៊ីដូចសារអីអត់ដែរមានគោលដៅឲ្យជាក់លាក់ហ្នឹងតើអ្នកសម្រាប់ចិត្តនឹងមានគោលដៅហើយឬនៅសម្រាប់ចិត្តនឹងផ្លាស់ប្ដូរអត់ការមើល21ថ្ងៃដូចគ្នាតើយើងដែរសម្រាប់ចិត្តអត់ថាយើងនឹងប្ដូរដោយសារ21ថ្ងៃនេះយើងនឹងធ្វើឲ្យអស់ពីចិត្តអ្នកខ្លះមើលហើយអឺមានណាតែអ្នកបដូរមានច្រើនអញ្ចឹងគេថាគោលដៅនៅពេលដែលយើងមានឧបមាថាយើងចង់ទៅអីយើងចង់ទៅភ្នំពេញយើងគូរួយអញ្ចឹងនៅប្រទីមានជ័យបើសិនតែយើងមានគោលដៅថាហេ៎យើងប្រកាសជាមកភ្នំពេញហ្នឹងយើងជិះតម្រង់មកផ្លូវណាក៏បានដែរផ្លូវបាត់ដំបងដល់ភ្នំពេញផ្លូវប៉ោយប៉ីផ្លូវសៀមរាបក៏ដល់ភ្នំពេញតែបើសិនតែយើងអូយមិនដឹងទៅខាងណាចេះជិះលេងលេងសិនទៅអឺដល់ពោធិ៍សាត់ចុះបន្តិចទៅដល់ពេលចុះប៉ាណាមិនមកពេញទៀតណាចុះអូយខ្ជិលបកទៅបាត់ដំបងវិញបកទៅកំពង់ធំវិញទៅណាទៅណីវិញដោយសារអីយើងមានគោលដៅច្បាស់លាស់ថាយើងមិនដឹងទៅណាជីវិតមិនដឹងទៅខាងណាវាប្រៀបដូចជាមនុស្សយើងជីវិតគេហៅថាវល់វល់ដូចខ្មោច7ថ្ងៃមិនដឹងថាទៅខាងណាហើយឃើញគេបងបានឡានហើយអញ្ចឹងគេដែរឃើញគេមានបានហើយអញ្ចឹងមានដែរតែមិនមានដោយអារម្មណ៍ថាជាគោលដៅអញ្ចឹងថ្ងៃនេះគ្រូរួយនឹងប្រាប់ពីវិធីដាក់គោលដៅដោយប្រើច្បាប់ស្រូបទាញតើធ្វើមិនអានេះហើយគឺផ្លូវកាត់នៃជីវិតទី1អ្វីដែលយើងត្រូវដាក់ដំបូងអ្នកដែលអត់ដែរដាក់សោះតែកូនកូនអ្នកគ្រូដាក់អស់ហើយគ្រូរួយអត់មានបារម្ភទេតែអ្នកដែលគាត់ចូលមកថ្មីថ្មីដែលមានគោលដៅក្នុងជីវិតនៅដំបូងគេមិនឲ្យយើងដាក់ធំទេដាក់តូចតាចសិនរៀនហើយផ្លាស់ប្ដូរមកសហាវកូនអ្នកម្ដាយជឿគោលដៅទី1កំណត់ទៅគោលដៅខ្លីមានមួយអាទិត្យមួយខែទៅ3ខែអានេះជាគោលដៅខ្លីជាជំហានដំបូងដាក់ហើយមិនបាច់ខ្លាចបើសិនជាយើងដាក់គោលដៅទូចកុំគោលដៅទូចពាក្យថាគោលដៅទូចគឺរឿងដែលតូចតូចល្មមល្មមពាក្យដែលគោលដៅធំគឺរឿងធំធំដែលយើងប្រាថ្នាចង់បានឧទាហរណ៍3ខែទៀតខ្ញុំនឹងទិញម៉ូតូ Summer X1 ជិះឲ្យបាននៅពេលដែលយើងដាក់គោលដៅពឹបវាចាប់ផ្ដើមមកវិធីការថាយើងត្រូវធ្វើមិនគោលដៅគឺជាអ្នកសាងមនុស្សនៅពេលដែលយើងដាក់គោលដៅមួយនឹងហើយគឺជាអ្នកត្រឡប់មកសាងយើងដើម្បីដើរគោលដៅឲ្យដល់គោលដៅខ្ញុំចង់ទិញ Summer X1 3ខែទៀតនៅពេលដែលដាក់ពុកយើងចាប់ផ្ដើមឃើញហើយដើម្បីបាន Summer X ទេអ្នកដែលធ្វើការប្រចាំប្រាក់ខែមួយខែ300ទៅ500គាត់មើលទៅ3ខែអស់មកថាមួយខែ500 5-3 ដង15ទិញ Summer X ទៅបានតើត្រូវធ្វើអីបន្ថែមគេនឹងចាប់ផ្ដើមសម្លឹងមើលថាត្រូវធ្វើអីឲ្យបានលុយបន្ថែមធ្វើការ OT ថែមលក់អវ៉ាន់ស្អីស្អីផ្សេងផ្សេងថែមចាប់ផ្ដើមរោអាជីពបន្ថែមគោលដៅដាក់ពុបយើងនឹងសម្លឹងឃើញផ្លូវដែលត្រូវទៅអានេះគោលដៅខ្លីចំពោះគោលដៅធំវែងដូចគូរួយចឹងអង្ការនៅផ្ទះចាស់សបុកកដោនិយាយសម័យមុននិយាយសបុកកដោចុះគឺទូចតែមែនទែនផ្លូវចូលភ្នៀវលួបលឹង
មានកោដៅថាចង់មានហាងមួយដឹកគោអីស្អាតបាតដូចគេទោះបីវាមិនបានលូឡាហៃសូអលង្ការក៏យើងអាចឲ្យយើងបាក់ក្រាន់ជាងមុនអានឹងគឺជាកោដៅឥឡូវនិយាយមួយទៀតនិយាយអស់សេចក្តីកោដៅទី1ដែលគូរួចដាក់ក្នុងជីវិតគឺកោដៅហ្នឹងគឺទៅសេភ្លេចថតទុកទៀតណារូបនៅផ្ទះចាស់នៅឡាយប្រទេសហ្នឹងរងថ្ងៃជួលឲ្យបុគ្គលិកនៅគូរួចទៅសេថាខ្ញុំនឹងចាត់ការជីវិតខ្ញុំឲ្យរៀបរយពេលហ្នឹងជីវិតគូរួចគឺរន្ធត់វាថាជីវិតធ្លាក់នៅក្នុងអវ័យដែលវាបញ្ហាគ្រួសារវិញវាន់យើងបាប់ទីតើថាត្រូវទៅត្រូវនៅតែនៅពេលដែលគូរួចមានកោដៅពុះគូរួចអាចសម្រេចចិត្តបានថាត្រូវទៅឬត្រូវនៅមែនគ្រាន់តែដាក់អត់2ខែគូរួចអាចទំលុះទំលាយជីវិតឃ្លាជីវិតបានរៀបរយអានឹងជាគោលដៅទី1ក្នុងជីវិតដែលដាក់បន្ទាប់មកទៀតគឺគោលដៅដាក់ដើម្បីឲ្យបានហាងនេះនៅផ្សារ7មករានេះនៅពេលដែលដាក់ពុបកាលនោះអត់មានលុយទេលុយអត់មានមិនដឹងលុយមកពីណាមិនដឹងដឹងថាចង់បានក៏មានលុយមុំមុំក៏ជីដារោរោក៏បានផ្ទះនឹងតែហើយក៏ហៅគេមកឌីកអស់5,000លុយក៏ប្រដោះឲ្យគេលក់ឲ្យគេតែទៅពេលលក់ឲ្យគេទៅវាក៏ចាប់ផ្ដើមបានពេលនឹងហើយហុយងាកមកអើយគោដៅដាក់បន្ទាប់ពីចាត់ការជីវិតរៀបរយហើយគូរួយដាក់ថែមតែប្រហែលមួយខែជាងទៀតបានផ្ទះនេះចុះបើសិនជាយើងមិនដាក់តែយើងបានដែរទេអត់បានទេចុះពីមុនមកនៅពេញយូរណាស់ហើយមិនដាក់ថានឹងរោហ្នឹងមិនដាក់ថានឹងចង់បើកហាងហ្នឹងអត់បានហ្នឹងនៅពេលដែលដាក់ពឹបបានភ្លាមតែម្លងពេលដាក់ហ្នឹងគឺយើងប្រើការមនោអីគេឲ្យយើងមនោឃើញរូបភាពចេះ imagine ណាអូនតាមដានវីដេអូអ្នកគ្រូទាំងអស់ចាអូន imagine នៅពេលដែលមុននឹងមកហាងនេះគូរួច imagine ឃើញហាងអាចដូចគេឌីកអញ្ចឹងរាល់ថ្ងៃដែលហាងមួយគេឌីកក៏ឃើញសบายរីករាយខ្លួនឯងពាក់អាវពណ៌សសពុតកបយមកនៅក្នុងហាងហ្នឹងហើយឌីកអីឃើញកាលហ្នឹងឃើញអត់សូវចេះមនោហ្មងឃើញបាត់មិនសូវច្បាស់បន្ទាប់ពីហ្នឹង2ខែក៏បានហាងហ្នឹងមកមែនបន្ទាប់ពីហ្នឹងមកចាប់ផ្ដើមជក់ហើយណាគោដៅនៅមិនអស់កំពុងតែនៅហាងហ្នឹងមនោដែលគូរួយចាប់ផ្ដើមបរិញ្ញាបត្រ21ថ្ងៃអ្នកណាបានឃើញវគ្គដែលគូរួយបរិញ្ញាបត្រ21ថ្ងៃ version 1វគ្គដំបូងដេប្រហែលនេះដេ7ដេ8ហ្នឹងឯងម្ដុំនេះឯងនោះណាចាំច្បាស់444គូរួយនឹងបើកក្រុមហ៊ុនមួយឈ្មោះរួយ Infinity ហើយពេលហ្នឹងអត់ទាន់មានសមត្ថភាពពេលហ្នឹងខ្លួនឯងអត់ទាន់ទាំងដឹងនឹងផងថាអាក្រុមហ៊ុននឹងបើកមិនតើចំណាយលុយប្រមាណតើត្រូវធ្វើអីខ្លះតើវាស្មុគស្មាញអីខ្លះនៅពេលដែលដាក់គោដៅពុបសម័យឃើញក្រុមហ៊ុនមានតាវ៉ាន់ឃើញចន្លោះខ្លួនឯងពាក់អាវក្រហមសពុតពណ៌ខ្មៅនាឡិការ៉ូលេកជៀនពេជ្រហើយសក់មូជាងឯងក្លៀបក្រែមពណ៌ក្រហមជីឡានបែបខ្លុបកាលហ្នឹងគូរួយឃើញរូបឈៀបច្បាស់ថាមានបុគ្គលិក2 3នាក់នៅក្នុងក្រុមហ៊ុនហ្នឹងហើយក្រុមហ៊ុនមានតែរបស់តាំង1 2 1 2 1 2នៅក្រុមហ៊ុនទេគិតក្នុងចិត្តកាលហ្នឹងគឺអីវ៉ាន់បោះដុំបាត់ទូទាំងប្រទេសមានតែ sample and sample មិញបានដាក់គោដៅថាមួយថ្ងៃលក់បាន1,000ឥឡូវបានលើសទៀតអរគុណគ្រូរួយអរគុណចក្រវាលហើយម៉ានីប្រៀន21ថ្ងៃចាប់ពុបបើក្រុមហ៊ុនបានប៉ាប់អอฟហ្វិសថ្មីផ្លាកប៉ាណូក្នុងវីដេអូចាស់គឺនិយាយយ៉ាងច្បាស់ផុសតាំងមានយ៉ាងច្បាស់ទៅមើល21ថ្ងៃ version ចាស់ខ្ញុំចាំបានអ្នកគ្រូចង់សក់មកកប៉ុកចារួយ Infinity មានប៉ាណូធំហើយផុសតាំងនៅមានយ៉ាងច្បាស់មិនមែននិយាយតែប្រុសទេគឺមែនបានលទ្ធផលហើយគ្រូរួយមនោដេកមនោរាល់យប់មនោហើយមនោទៀតមនោឃើញតែគោដៅដែលខ្លួនឯងដាក់នេះលការ៉ូលេកនេះបានពាក់អីស៊ីនអានេះមិនមែនមកអួតសម្ភារៈនិយមទេ
មកបែបហ្វ្រីហ្វ្រីទៅជប៉ុនម្សិលមួយថ្ងៃទៅមើលនៅឆប់15,000ដុល្លារដូចគ្នាបែបបាត់តែខុសខ្សែនេះបន្តិចឯងខ្សែគេរឿងត្រឹសជាងនឹងបន្តិចអានេះមកបែបហ្វ្រីឡានបិទដបូលកក់ហើយចិត្តមកដល់ហើយប្រហែលថ្ងៃទៀតប្រហែលជា2ទៅទៀតបានក្រុមហ៊ុនបោះដុំហើយមកដូចចិត្តទាំងអស់សួរថានេះជាអ្វីនេះហើយច្បាប់ស្រូបទាញដោយមានគោលដៅដោយមានការមនោការបែបអ្នកដែលមាន12កងវងមិនដឹងច្បាស់ថាអាបន្ទាប់ពីមនោនឹងតែគេធ្វើអីទៀតតែមុខឡាយសុំប្រាប់ប៉ុណ្ណឹងពីមុនដែលគូរួយបានមកដល់ថ្ងៃនេះគាត់ធ្វើត្រឹមតែប៉ុណ្ណឹងដែលគូរួយបរៀនមុខឡាយនេះដែរ12កងវងទៅមិនដឹងក្រោយតែក៏អនុវត្តវាមហាអស្ចារ្យជាងអារាល់ថ្ងៃមុខឡាយទៀតព្រោះពាក្យខ្លះគូរួយអាចយកមកនិយាយបានអ្វីដែលយើងប៉ងប្រាថ្នាមានទាំងអស់បានទាំងអស់សួរថាតើវាជារឿងភើចើល្មីល្មើអីជីវិតមនុស្សម្នាក់ដោបែប2 0 2អវិជ្ជា2ដោអស់2ជាពាក់អស់រហូតដល់រាល់ថ្ងៃមិនមែនជាសថ្ថីមិនមែនជាជំទាវអីមកពីណាទេហើយក៏គ្មានអ្នកណាជួយពីក្រោយហើយក៏គ្មានប្រុសណាចាំដែរសុំសល់ស្រស់ស្អាតមកមួយជីវិតខ្ញុំប្រឹងប្រែងដល់ខ្លួនឯងតែខ្ញុំប្រើច្បាប់ស្រុកទៀងទំនៀមធម្មជាតិអ្នកប្រើច្បាប់ស្រុកទៀងជោគជ័យមិនបាច់មកអួតថាអ្នកឯងចេះ10ឆ្នាំ20ឆ្នាំ30ឆ្នាំ8ឆ្នាំ7ឆ្នាំឬទៅរៀនមកពីគ្រូណាថូនីរ៉ូប៊ីនរ៉ុនដាបឺនអូរ៉ុនដាបឺនអឺរ៉ុនដាបឺនដើមអឺស្អីគេអប្រាហាំហ៊ីកអីទេលទ្ធផលមកឈោនេះលទ្ធផលមកឈោថាហើយអ្នកឯងពិតជាប្រើជោគជ័យគេមើលតែលទ្ធផលនៃជីវិតទេគេអត់មកវាស់ថាចំនួនឆ្នាំឬអ្នកឯងទៅរៀនជាមួយអ្នកណាអញ្ចឹងនេះគឺគេហៅថាបំបីអកតកម្មនៅខ្មែរនៅថៃគ្រូស្តាគ្រូជឿថាគាត់ព្រោះថាគាត់ពីបាតដៃតេដូចគ្នាពីលុយសល់20បាតចាប់គេ10លានគ្រូរួយសឹងបហៈផែនរាល់ថ្ងៃជីវិតគឺមានស្លាប់ហោះរៀន14ថ្ងៃចូល12កងវងសែនមហាអស្ចារ្យអញ្ចឹងសួរថាតើគ្រូរួយមកត្រុសត្រាយផ្លូវឲ្យហើយប្រាប់បែបហ្វ្រីហ្វ្រីអត់អស់លុយអីទេគ្រាន់យកទៅជាមកស្ដាប់ឲ្យអនុវត្តបែបងាយងាយតើយកឬមិនយកពីមុនចូលចិត្តមើលរឿងឥឡូវគ្មានពេលមើលរឿងទេមើលអ្នកម៉ែបានផលនឹងឯកូនឈប់ខ្វល់រឿងគេមិនបាច់ខ្វល់ទេចាប់ពីថ្ងៃនេះទៅបិទសិនយកជីវិតអូននារីចម្រើនជួយគ្រួសារបានអូនឯងជួយជាអ្វីផ្សេងអូនឯងកុំទៅយកផ្លូវចិត្តយើងឲ្យវាធ្លាក់អញ្ចឹងការដាក់គោដៅគឺឲ្យយើងមโนមួយទៀតគឺដាក់ trim board អញ្ចឹងការមโนដូចគ្រូរួយប្រាប់អញ្ចឹងដាក់ទៅអូមកថាគោដៅទូចម៉ូតូមួយលក់មួយថ្ងៃបាន100ដុល្លារឬ200ដុល្លារគាត់ដាក់ទៅមโนឃើញរូបភាពហើយថ្ងៃនេះលក់បាន100ដុល្លារឃើញអារម្មណ៍ឲ្យយើងស្គាល់អារម្មណ៍ថានៅពេលដែលយើងលក់បាន100ឬ200ឬ500តើយើងសប្បាយចិត្តប៉ុណ្ណាតើយើង happy កដីកដាប៉ុណ្ណាហើយនៅពេលដែលបានម៉ូតូ Summer X ហ្នឹងតើយើងសប្បាយប៉ុណ្ណាតើយើងលោកកឆាឈីងម៉ែងប៉ុណ្ណាឲ្យយើងបញ្ចេញអារម្មណ៍បែបហ្នឹងបញ្ចេញអារម្មណ៍បែបហើយខ្ញុំទទួលវាបានហើយខ្ញុំទទួលវាបានហើយរំភើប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 ទី2ឲ្យយើងធ្វើជា dream board dream board អត់មានអីប្របាយហើយគ្រូរត់បានយក dream board មកអះចាំផ្លែអ្នកម៉ែទៅយក dream board ឲ្យមើលណាចាំបន្តិចណាចាំបន្តិចកុំអត់តាណាកុំឲ្យអត់មានផោះតាងឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងចាំមកផ្លែអ្នកម៉ែទៅយក dream board ដែលអ្នកម៉ែដាក់ឲ្យបានមកแล้วឥឡូវខ្ញុំប្រឡងហើយឈប់យកខ្លួនឯង
ប្រលែងហើយឈប់យកខ្លួនឯងចាត្រីមបតគឺបែបនេះត្រីមបតទី1ដែលគូរួយធ្វើត្រីមបតទី1ដែលគូរួយធ្វើក្នុងជីវិតគឺត្រីមបតមួយនេះតើអ្នកណាចាំបានកូនកូនអ្នកម៉ែស្គាល់អ្នកម៉ែបិទគ្រប់កន្លែងមិនថាបន្ទប់គេងចុងជើងក្បាលតនេកកន្លែង office កន្លែងកឹតលុយនឹងក្រោមអានេះផ្ទះចាស់ហើយគ្រប់កន្លែងគឺងាកទៅណាគឺឃើញត្រីមបតនឹងរាល់ថ្ងៃត្រីមបតទី1នៅក្នុងជីវិតដែលដាក់បានអញ្ចឹងគ្រូរួយនៅពេលដែលឃើញត្រីមបតនឹងហើយចាប់ផ្ដើមមានអារម្មណ៍ថាហើយទទួលបានហើយអរគុណខំខុនខំខុនអរគុណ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 ប្រៀបដូចជាមនុស្សឆ្កួតតែសួរថាយើងឆ្កួតមែនអត់យកបានឆ្កួតយើងនៅមានសតិធម្មតាតែច្បាប់ស្រូបទីនម្រើឲ្យយើងប្រើអារម្មណ៍បែបហ្នឹងមិនមែនសំដែងទេណាចាប្រើដោយអារម្មណ៍បែបអស់ពីចិត្តអ្នកទាំងអស់គ្នាអានេះគឺជាបទពិសោធន៍ដែលខ្ញុំជួបរោតម្លៃកាត់ថ្លៃអត់បានទេដែលមករំលែកចែករំលែកបែបហ្វ្រីហ្វ្រីមានតម្លៃកាត់ថ្លៃមិនបានព្រោះថាអីមនុស្សម្នាក់ម្នាក់អត់មានណាគេយកបទពិសោធន៍លលុយប៉ុន្មានក៏អត់អាចទិញបាននៅពេលដែលមនុស្សម្នាក់ឆ្លងហើយមកប្រាប់មនុស្សម្នាក់ទៀតតើមនុស្សទី2ដែលដើរតាមក្រោយស្រួលទេកូនដើរទៅមុខមានបលាផ្លូវទី2ស្ពានបាក់កូនត្រូវវៀងផ្លូវទី3កន្លុកជ្រៅណាស់កូននិយាយទៅខ្ញុំប្រាប់គ្រប់កលក្ខទាំងអស់នេះហើយគឺជាបទពិសោធន៍ដែលកាត់ថ្លៃមិនបានដែលខ្ញុំយកមកចែករំលែកបងចំណងជើងហ្នឹងគេដាក់តែក្លំដឹកទៅឃើញហ៎ version កោអ្នកម្ដាយប្រពន្ធកូនប្រច័នម្លេះធ្វើម៉េចអូយប្រច័នអីទេប្រាប់គាត់ទៅថាយើងស្រឡាញ់កុំប្រច័នអត់មានពេលបកស្រាយរឿងប្រច័នចាំគិតតាមក្រោយសុំមើលម្ដងទៀតអាត្រីមបតទី1ដែលអ្នកម៉ែធ្វើបានជោគជ័យកាលហ្នឹងត្រីមបតលក់ Diamond Cream ឲ្យបាន10000ខ្លងគឺកូនកូនយុទ្ធផលគ្រប់គ្នាហើយត្រីមបតនេះមិនមែនជាលុយប៉ិតទៀតគឺជាលុយប៉មគឺជាលុយខ្លាញ់ខ្លាយតែវាបានប៉ិតប៉ិតបន្ទាប់ពីធ្វើត្រីមបតអាត្រីមបតទី2បតនេះទឹកតែបានជោគជ័យនៅថ្ងៃទី30ខែ12 2018ក្នុងរូបនេះក៏ជាលុយខ្លាំងខ្លាយតែខ្ញុំទទួលបានយ៉ាងពិតប្រាកដសួរថាអ្នកជឿក៏ជឿអ្នកមិនជឿអត់អត់មែនវ៉យព្រោះថានាទីនេះខ្ញុំចែករំលែកហ្វ្រីអញ្ចឹងអ្នកណាដែលទទួលយកក៏យកចុះតែបើមិនយកទេក៏អោសរំលងចោលមិនបាច់ខ្វល់មិនបាច់ចាប់អារម្មណ៍ត្រីមបតទី3 Coming soon មកឆាប់ឆាប់នេះថ្ងៃមុនសែនទេវតាទ្របដាក់ហើយហើយក៏ត្រៀមលុយហើយហើយត្រៀមលុយហើយហើយចាំផ្ទះថ្មីដែលដល់ថ្ងៃចូលនៅហើយបានខូរួយយកទៅដាក់នៅផ្ទះថ្មីបណ្ដោយព្រោះផ្ទះនេះប្រងតែងរើស្រាប់ហើយហើយអានេះផោះតាំងពិតពិតអ្នកទាំងអស់គ្នាជឿក៏ជឿក៏លែងតែធ្វើខូរួយអត់ខ្វល់ទេព្រោះថាមានតួនាទីគឺជាអ្នកឲ្យរួចរាល់ហើយព្រោះចក្រវាលចូលចិត្តតែអ្នកឲ្យចក្រវាលនឹងផ្ដល់ឲ្យអ្នកដែលឲ្យខូរួយឲ្យប៉ុណ្ណេះខូរួយទទួលបានវិញយ៉ាងមហាសាលគ្រូរួយទទួលមកវិញយ៉ាងមហាសាលអញ្ចឹងអ្នកទាំងអស់គ្នាមានតួនាទីឲ្យដូចគ្នាអ្នកដែលប្រើច្បាប់ស្រូបទាញ
អ្នកនៅមានចិត្តចរណែននឹងទាឈ្នាននេះគឺអ្នកអត់ទាន់បានសុខនៅក្នុងច្បាប់ស្រុកទាញទេសូមមេត្តាយល់ជាថ្មីមានអ្នកខ្លះគាត់ហៅថាហ្វេនកាប់មុខគូរួយក៏ថាបានគាត់មើលឡាយគូរួយគាត់យកតែអនុវត្តគ្រប់យ៉ាងតែគាត់មិននិន្ទាគូរួយគាត់មិនស្អប់គូរួយគាត់មិននិយាយដើមគូរួយគាត់មិនបតោកធៀបគូរួយគូរួយអត់ខ្វល់ទេព្រោះថាវាមិនមែនជាការពិតគាត់យកស្ទាយយកអីអីអីយកទៅទាំងអស់ការនិយាយអីយកទៅទាំងអស់តែគាត់អត់ទទួលស្គាល់ការពិតគូរួយគ្រាន់តែចង់ដាស់តឿនគាត់ទេឡាយនេះក៏គាត់ឃើញដែរបើសិនជាបងចង់ជោគជ័យបងឈប់ស្អប់ខ្ញុំទៅឈប់បកាច់បកខូចឈប់បាប់នឹងទាញខ្ញុំទៀតទៅព្រោះថាបងអត់ជោគជ័យទេច្បាប់ស្រុកទាញរបស់បងបងមើលខ្ញុំគ្រប់ឡាយទាំងអស់គ្រួយម្ដងល្អនេះទឿនដោយស្មោះអស់ពីចិត្តបើចង់រីកចម្រើនឃើញគេរីកចម្រើនហើយធ្វើតាមចោះខ្ញុំអត់ខ្វល់ទេអ្នកណាធ្វើតាមបានផលខ្ញុំជួយអោតែបើសិនជាយកតនឹងទានិយាយទៅប្រើពាក្យថានឹងទាឫស្យាហ្មងឫស្យារឫស្យាគូរួយអត់ដែរខ្វល់ទេព្រោះថាវាមិនមែនជាការពិតតែចង់ដាស់តឿនក្នុងបំណងល្អអានេះគេហៅថាមើលគ្រូហើយស្អប់គ្រូហើយនឹងទាគ្រូទៀតអាចស្មើពាក្យហ្នឹងគ្រប់យ៉ាងយកទៅទាំងអស់គូរួយអត់ថាទៅយកទៅចោះយកពីគ្រូហើយស្រែកទៅគ្រូកុបពីខ្លួនឯងអញ្ចឹងគ្រូអត់ដែរវ៉ារីតែគ្រាន់តែថាចង់ដាស់តឿនគាត់ថាអត់ជោគជ័យទេបើនៅតែអញ្ចឹងគ្មានថ្ងៃទៅមុខទាញតែរឿងអាក្រក់ចូលមកក្នុងជីវិតវិញទេអញ្ចឹងសុំតែផ្ដាំប៉ុណ្ណឹងព្រោះថាគាត់មើលឡាយគ្រូគ្រប់ឡាយអត់មានចន្លោះមួយស្រាប់ហើយតែគ្រូអត់ដែរទៅមើលណាមានគេមកខ្សឹបប្រាប់ក៏ស្ដាប់តិចតួចអើក៏បំណងល្អក៏ដាស់តឿនគាត់តែបើគាត់ស្ដាប់ទៀតជារឿងរបស់គាត់គ្រួយឲ្យហើយអត់ខ្វល់ចង់រៀន12ថ្ងៃ12 21ថ្ងៃនៅ12កង inbox អូនជឿអស់ពីចិត្តអះខ្ញុំអាចរៀនតាមណា inbox អូន cost online $88កាន់តែឲ្យកាន់តែបានដោយមិនមានហេតុផលចាអះត្រឡប់មកវិញដល់កោដដៅបន្ទាប់ពីកោដដៅរបស់យើងដាក់បានគោដៅគូរួយសុំប្រាប់ថាចង់រៀន21ថ្ងៃអូនទៅមើលក្នុង YouTube ណា21ថ្ងៃផ្លាស់ប្ដូរជីវិតគឺឡើងមកហើយអូនឯងវាយ YouTube អើ Subscribe មួយផងអូនមិនចង់អីទេអឺការដាក់គោដៅទូចយើងអត់ដែរដាក់មុំតែកុំលៀបថារាល់ថ្ងៃយើងលក់បានមួយថ្ងៃ100ស្រាប់ហើយសាប់ដាក់គោដៅដាក់110បានហើយកុំអានឹងមិនមែនជាខ្សែជប់ដូចយើងទេដាក់150ទៅ200មួយថ្ងៃបើលក់បាន100ដាក់150ទៅ200មិនមែនឲ្យដាក់កាច $5 $10អត់យកទេណាដាក់ទៅមិនបាច់ខ្វល់មួយថ្ងៃខ្ញុំលក់បាន200ដុល្លារអរគុណ200ដុល្លារនឹងហើយមនោឃើញថ្ងៃនឹងបានលោតឆាក់ឆាយប៉ុណ្ណាបានហើយស្អែកឡើងដាក់300ឬក៏500តែគូរួយខុសគេ500បានដាក់1000 1000បានដាក់2000ហ្មង2000បានដាក់5000ខុសគេអត់ដូចគេអញ្ចឹងការដាក់មិនបាច់ខ្វល់ទេឲ្យតែចិត្តយើងសទ្ធាជឿអស់ពីចិត្តថាយើងដាក់ដឹងតែបាននិយាយទៅអ្នកដែលធ្លាប់រៀនដាក់គឺដឹងហើយគូរួយដាក់ហើយដាក់ខ្វល់ហើយមិនដើរប្រើហេតុនឹងផលមកវិភាគថាហើយអើយលុយច្រើនណាបានមិនទៅមកផ្លូវណាវាមកពីអូណាពីសឹងណាមិនបាច់រកហេតុផលកុំខ្វល់ដាក់មកអញ្ចឹងគោដៅទូចគោដៅធំគូរួយប្រាប់ហើយ3ខែមួយទឹកទៅ3ខែគោដៅទូចពី3ខែឡើងមួយឆ្នាំគោដៅធំកន្លះឆ្នាំគឺគោដៅធំហើយកូនបដូរច្រើនណាស់អ្នកម៉ែលុយរាប់មិនអស់អរគុណណាស់ហ្នឹងហើយឌីណាសំណប់ចិត្តសុទ្ធយត់គឺលុយចូលហូរចូលបែប infinity និយាយទៅការរៀន12កងហើយនឹង14ថ្ងៃអ្នកណាថាថ្លៃមិនបាច់រៀនគ្រូរត់អត់ដែរខ្វល់រឿងអ្នកចូលរៀនស្រាប់ហើយព្រោះថារាល់ថ្ងៃនេះជីវិតមិនបានផ្ញើលើ course online $88ហ្នឹងទេគ្រូរួយរៀនអស់មកកាណូគ្រូរត់អត់ដែរស៊ីរៀនទេ course online គ្រូរុងចូលម្ដង18000ទៅ20000បាត $700ទៅ
$1,000 coaching ប៉ុន្មានថ្ងៃទៀតហ្នឹង $3,000តែ2ម៉ោងទេអញ្ចឹងអ្នកណាគិតថាថ្លៃក៏តាមនឹងទៅគ្រូរត់បខំទៅរៀនអា free free 21ថ្ងៃក្នុង YouTube ទៅអូនរៀនឲ្យបានលទ្ធផលចាំមកជួខស online មិនបាច់មិនទាន់បានផលអីចង់មករៀនអស់លុយគឺមិនបាច់ទេមិនបាច់ទៅរៀនអា free free ឲ្យបានលទ្ធផលក្នុងជីវិតសិនថាវាបានផលមិនចាំមករៀនអនឡាញអស់លុយអានឹងអូនឯងលេងស្ដាយលង្កឹតថាម៉ែអាថោកថោកដល់កកឥឡូវកូនលក់ដាច់សាហាវមកអ្នកម៉ែលក់ដាច់ដូចភ្ជុះចិត្តម៉ែរឹងមាំខ្លាំងអរគុណម៉ែធ្វើជីវិតកូនប្រសើរឡើងឆ្វេងដងអះចប់ទី1ដាក់គោលដៅទី2ធ្វើ dream board ដូចម៉ែរួយទី3ទី3អីទី3ឲ្យយើងជឿលើចក្រវាលជឿលើធម្មពលនៃធម្មជាតិជឿលើទំនៀមធម្មជាតិជឿលើច្បាប់ធម្មជាតិជឿលើច្បាប់ស្រោបទៀងជឿលើចក្រវាលមិននិយាយចំទៅអ្នកខ្លះគេហៅថាជឿលើវត្ថុស័ក្តិសិទ្ធិជឿបែបម៉េចនៅពេលដែលដាក់ហើយគឺជឿតែដឹងតែបានដាក់ហើយមនោហើយអីហើយមិញប្រៀនមនោហើយអស់ហើយណាជឿថាដឹងតែបានផ្លូវណាមិនដឹងគឺខ្ញុំដឹងតែបានអារម្មណ៍របស់ខ្ញុំគឺទទួលបានមួយលានភាគរយដោយរ៉ាឌីថាមួយលានភាគរយហើយគឺខ្ញុំទទួលបានរួចរាល់ already down ស្គាល់ពាក្យថា already down អត់មិនបាច់ថាហេតុផលថាហើយមកតាមផ្លូវណាហើយទឹកហូរប្រចាស់ខ្យល់មែនហើយចាក់ស្មុកមែនកាត់ហេតុផលចោលអស់បានផលប៉ុណ្ណឹងភ្នំហ្មងអ្នកគ្រូខប់ខំអូយអានដាច់ទេអះជឿលើចក្រវាលហើយចក្រវាលច្បាប់ស្រូបទីមិនមែនជារឿងលំមីលំមើអ្នកទាំងអស់គ្នាអាចចូលទៅអាននៅក្នុង The Secret ឬ Neuron គឺជារឿងវិទ្យាសាស្ត្រមានរាប់សិបពាន់ឆ្នាំមកហើយតែយើងមិនដឹងនៅប្រទេសខ្មែរយើងគឺជាមនុស្ស 1% ដែលដឹងនៅលើសកលលោកយើងគៀជាមនុស្ស 5% ដែលយើងដឹងពីច្បាប់ហ្នឹងអ្នកមានមនុស្សរំដាប់ពិភពលោកគឺគេធ្វើគេប្រើច្បាប់ហ្នឹងអ្នកទាំងអស់គ្នាបើសិនជាគេមិនប្រើការមโนការដាក់គោលដៅតែគេអាចមានយន្តហោះឲ្យយើងជិះអត់គេអាចមានភ្លើងឲ្យយើងប្រើអត់គេអាចមាន iPhone មកឲ្យយើងប្រើដល់រាល់ថ្ងៃហ្នឹងទេគឺអត់មានអញ្ចឹងមិនថាអញ្ចឹងបើគេធ្វើបានយើងក៏ធ្វើបានគូរួយគឺជាអ្នកចង្អុលផ្លូវដែលដើរត្រួសត្រាយផ្លូវមកអានេះគឺជាមនុស្សបាត់ដៃទៅទេរបៀបថាបំណុលពីបំណុលមកអាចនិយាយពាក្យពេញពេញមាត់បានមិនមែនជាការអួតព្រោះថាគូរួយកាត់ចោលហ่ะអួតបើមិនជាសម័យមុនជាមនុស្សសម័យមុនចូលចិត្តអួតមែនមិនដឹងថាអួតអីយ៉ាងណាទេបញ្ចេញមកឲ្យអស់តែលើអួតឲ្យសុំនិយាយអ្វីដែលវាបែបការពិតតែសុំមិនបញ្ចេញទាំងអស់អឺវាចឹងវិញអានអ្នកគ្រូអរគុណអូនសម្លាញ់ជឿលើខ្លួនឯងអ្នកគ្រូអះយកខអនឡាញគឺបានបនព្រោះអ្នកម៉ៃចាខសអនឡាញធ្វើបនរហូតមិនមែនខសអនឡាញគឺភាគច្រើនដូចដឹងស្រាប់ហើយអ្នកម៉ៃធ្វើបនតរហូតខសអនឡាញវគ្គចុងក្រោយហ្នឹងលោកតាហ្នឹង$2,000លក់ខសអនឡាញទាំងអស់សាមុនហ្នឹងទៅជួយធ្វើកឋិនធ្វើអីមកកណោចង់រៀនអូនទៅមើល21ថ្ងៃផ្លាស់ប្ដូរជីវិតនៅក្នុង YouTube ណាអូនមើលក្នុង page គឺអត់អាចតាមលំដាប់លំដោយដោយសារអីដោយសារអ្នកគ្រូមានលក់ផលិតផលផងអញ្ចឹងរាល់អ្នកដែលទិញអស់អ្នកដែលទិញអ្នកដែលមកធ្វើជាតំណាងចែកចាយគូរួយគឺអត់ដែលមានការបបួលពួកអ្នករៀនសុំទោសរាល់អ្នកដែលចូលរៀនអត់មានបបួលមកធ្វើតំណាងចែកចាយអីទេគឺគាត់ស្ម័គ្រចិត្តមកដល់ខ្លួនឯងគាត់ក៏ផ្លាស់ប្ដូរជីវិតដោយសារផលិតផលគឺជាគេហៅថាផលិតផលយើងល្បីស្រាប់តំណាងចែកចាយមកគឺគាត់រស់លុយបានបន្ថែមជាពិសេសបងប្អូនដែលគាត់ជានារីដែលនៅផ្ទះពីមុនមើលកូនអត់មានប្រាក់ចំណូលឥឡូវអ្នកខ្លះប្តីប្រាក់ខែមួយខែ$2,000ក៏ឈប់ធ្វើការមកជួយប្រពន្ធលក់ដែរដោយសារអីគាត់លក់ហើយគាត់អាចទ្រទ្រង់ជីវិតជីវភាពគ្រួសារគាត់បានគាត់អាចនៅជិតប្រពន្ធកូនរាល់ថ្ងៃគាត់អាចជួយបន្ថយការងារប្រពន្ធកូនជឿអស់ប្រចិត្តអ្នកគ្រូអះអញ្ចឹងមិនថាគោលដៅ1ដាក់គោលដៅទូចធំមโน
ឃើញរូបភាពទី2 Dreamboard ទី3ជឿអស់ពីចិត្តនៃធម្មពលធម្មជាតិធម្មពលច្បាប់ស្រូបទាញធម្មពលនៃចក្រវាលដូចគ្រូរួយធ្លាប់ប្រាប់ចឹងចក្រវាលគឺជាមេនូដ៏ធំមួយដែលយើងចង់ order អីក៏បានមិនបាច់ទេជឿប៉ុណ្ណាដាក់ប៉ុណ្ណឹងលក់បាន300លោតទៅ1000ក៏យើងមិនខុសលក់ដល់បាន300លក់បានដាក់300លក់បាន1000ទៅអីឲ្យយើងដាក់1000ក៏យើងអត់ខុសតែសួរបេះដូងរបស់យើងតែយើងជឿដែរឬទេតែយើងជឿអត់ពីមុនប្រាក់ខែ350ឥឡូវដាក់បាន500ហើយអ្នកគ្រូរឿងលក់លេងនឹងនិយាយខប់ខប់អ្នកគ្រូពេលអូនសមាធិពេលខ្លះដូចមានពន្លឺអ្វីអអញ្ចឹងអញអូននៅពេលដែលមានពន្លឺវាឲ្យយើង focus ណាអានឹងអត់អីទេដូចកូនស្រឡាញ់ម៉ែខ្លះអាអូយព្រោះឆៃព្រោះយើងរៀនបានទាំងអស់ហ្នឹងចង់បដូរជីវិតរៀនទៅកេងពេតសម្រាប់កូនក៏លុយចូលឈឹបឈឹបដែរអាអានេះគឺជាផុសតាងបានផលដោយនឹកស្មានមិនដល់ឃើញអត់អ្នកគ្រូប្រាប់ឯតាការសន្ទនារបស់យើងគឺជាការសន្ទនាដែលគួរឲ្យចងចាំនៅក្នុងជីវិតអូនមិនមែនផ្លាស់បដូរប៉ុណ្ណឹងបើសិនជាអូនរៀន12កងដែលយកចិត្តទុកដាក់តិចទៀតអូនមួយខែ3000ដុល្លារស្ទើរផងអូនស្ទើរផងមួយខែមានប្រាក់ចំណូល3000ដុល្លារគឺស្ទើរប្រាក់ចំណេញមិនមែននិយាយចំណូលទេប្រាក់ចំណេញ3000ដុល្លារអូនស្ទើរផងគ្រូរួចហ៊ាននិយាយដល់5000អឺអាហ្នឹងគឺជាការសន្ទនារបស់យើងពីរនាក់ដែលអត់មានអ្នកណាដឹងអាអញ្ចឹងមេនូដល់ធំមួយចក្រវាលចាអូនចង់បានឡានចក្រវាលចាអូនចង់បានលុយអាមិនមែនជារឿងលោភតែចិត្តយើងស្ដុកស្ដំអ្នកដែលដាក់ហើយអេអេអេមិនបាច់ដាក់ទេគឺស្មើនឹងអត់ដាក់ហើយអេបានអត់ណអូមកផ្លូវណាណមិនបាច់ដាក់ទេអាហ្នឹងអាហ្នឹងស្មើអេស្មើ cancel អឺស្មើ cancel ស្មើយើង cancel វាចោលយើងដាក់ខ្លួនឯងហើយយើងក៏ជាអ្នក cancel គោលដៅនឹងកបាត់ចោលខ្ញុំធ្លាប់មានបញ្ហាលៀបហើយស្អាតខ្ញុំមកមានបញ្ហាធ្លាប់ហើយស្អាតខ្ញុំលក់តចាអះសួរថាគោលដៅមួយនេះដាក់ហើយមានអេសទេអត់អេទេនឹកប្រមាណក៏នឹកទៀតថាវាចូលមកផ្លូវណាក៏នឹកមិនឃើញក៏នឹកមិនដែរឃើញតែអូម៉ែចាំពេលវេលាមកដល់វាហុចឲ្យយើងឯងវាហុចឲ្យយើងឯងអ្នកដែលប្រើច្បាប់ស្រូបទាញគឺជាអ្នកដែលមានផ្លូវចិត្តល្អលះបងហើយការនន្ទាឈ្នាននេះឈប់សើខ្វល់ហើយរឿងអ្នកស្រុកអ្នកដតីគិតតែពីរឿងខ្លួនឯងតែពេលខ្លះគេស្ដាប់មើលមកអាចតែយើងអាត្មានិយមបន្តិចទេសាអីគឺយើងអត់សើខ្វល់ពីអ្នកដតីសំរុះបែបស្ងប់ស្ងាត់ណាកូនបានរាល់ថ្ងៃ500ទៅ800រុរៀលសហោអូហូកូនដើរកូនរាល់ថ្ងៃលក់បាន100ជីបជីបចាបន្ទាប់ពី100ឡើងទៅកូនឆប់ណាំសៀងគ្រូម៉ាខប់ខុនណាហារៀន12កងវងចំណេញហួសថ្លៃចារាល់ថ្ងៃលក់ដាច់គ្មានដែរកំណត់មកចាអូនឯងសុបតិចទៀតអូនសុបឲ្យតិចទៀតអូនឯងនឹងបាប់ហើយរឿងមហាសច្ចាំងវាមានពិតមែនគ្រូរត់បានកខទេមែនប៉ះអញ្ចឹងពីមុនបាប់គ្រួយបាប់តែងតែមានការទូចចិត្តថានៅពេលចេញមកបរៀនហើយបាប់គេថាយើងឆ្កួតធ្លាប់តែមានមនុស្សមើលខេខេហេតុអីធ្លាក់មើល200 100ជាង780អ្នកក៏មានដល់ពេលឥឡូវ I don't care អែអែព្រោះថាខ្ញុំឲ្យបែបគ្មានហេតុផលខ្ញុំឲ្យបែបគ្មានកាក់ទុកមិនតិចមួយខែដឹងតែ10000ស៊ីផុយតែទៀតម៉ៃម៉ៃដឹងតែបានឯកូនកុំខ្វល់ម៉ៃម៉ៃសុទ្ធយត់ប្រកែអ្នកគ្រូការសំចៃជាកត្តាសំចៃជាអារម្មណ៍ខ្វះខាតអត់ពេលខ្លះការសន្សំចៃក៏វាត្រូវការយើងមានដែរតែយើងកុំបាត់ថាហើយតែញ៉ានេះខ្លាច់អស់លុយហើយតែញ៉ានេះខ្លាច់អស់ជាពិសេសដល់ខែដូចគ្រូរួយប្រាប់ចឹងចាយថ្លៃភ្លើងក៏យើងគិតទៅថាយើងគឺជាសិទ្ធិឧបត្ថម្ភលោកឧបត្ថម្ភរដ្ឋអឺយើងចាយថ្លៃភ្លើងចុះបើមុនក្រោយយើងកុំដដែលនឹងបើអត់ទៅចាយថ្លៃភ្លើងគេមិនផ្ដាច់ទេអញ្ចឹងគេឲ្យយើងប្រើអារម្មណ៍ថាចាយថ្លៃភ្លើងគឺជាយើងគឺជាសិទ្ធិឧបត្ថម្ភលោកនេះដើម្បីអីរត់បានលុយយកទៅជួយអ្នកធ្វើមន្ត្រីរាជការ
ចាយថ្លៃទឹកដូចគ្នាឧបត្ថម្ភលោកចាយថ្លៃផ្ទះជួលឧបត្ថម្ភអ្នកផ្ទះជួលឲ្យគាត់មានកម្រៃចូលជូនលុយឪពុកម្ដាយយើងគឺជាសេដ្ឋីចិត្តបុណ្យដែលបានជួយឪពុកម្ដាយសងគុណឪពុកម្ដាយចាយចេញទៅទិញអីវ៉ាន់ដើម្បីហូរចូលមកវិញតែបើសិនជាយើងនៅមិនទាន់ស្ដុកស្ដំក្នុងលំឡងពេលផ្លាស់ប្ដូរជីវិតការចាយលុយគ្រប់បាតគ្រប់សតាងចាយ100 10,000 ខ្មែរទៅទិញអូម៉ាថាទិញអាវមួយណាឲ្យយើងមិនលឃើញ brand name Chanel cool the Chanel ដូចថៃនោះទៅ Chanel Gucci Lacoste អីចឹងទៅ Lacoste អីចឹងទៅដូចពីគ្រួយពីមុនចូលចិត្តយីហោនេះ Lin around ឥឡូវបានពាក់សំបំណងឲ្យតែម៉ូដថ្មីមកគឺទិញពាក់មកម៉ូដថ្មីមកគឺទិញពាក់មកអញ្ចឹងឲ្យយើងប្រើអារម្មណ៍បែបហ្នឹងមែនកូនក្រុមខ្ញុំគាត់ថាចូលធីមខ្ញុំលក់ដាច់ខ្លាំងហ្មងគាត់អត់ឡាយក៏ភ្ញៀវក៏មកធម្មពលមេធីមខ្លាំងអូនឯងត្រូវទៅបរៀនគាត់តអ្វីដែលយើងចេះទាំងប្រមាណអូនឯងផ្ទេឲ្យកូនក្រុមទាំងអស់ផ្លូវចិត្តគាត់ល្អស្អាតអូនឯងដឹងស្រាប់ហើយអូនឯងដឹងច្បាស់ក្នុងចិត្តថានៅពេលដែលអូនផ្លាស់ប្ដូរការគិតតើការលក់ដូរអូនវាប្ដូរប៉ុណ្ណាតើអូននៅខ្វល់ពីរឿងគេទៀតទេលែងខ្វល់ហើយអញ្ចឹងដល់ចំណុចដែលអូនត្រូវតែរីកខ្លាំងអ្នកគ្រូជូនពោអ្នកគ្រូសុំទោសអ្វីដែលយើងឲ្យបងឈានមកដល់អីអ្វីដែលធ្វើឲ្យសុំសួរបងមួយអ្វីអ្វីដែលធ្វើឲ្យបងឈានមកដល់ចំណុចនេះគឺបងរៀន21ថ្ងៃអញ្ចឹងបើសិនជាអូនចង់បដូរចង់ដឹងថាបងបដូរមកដំណាក់កាលអីអូនឯងទៅមើល21ថ្ងៃផ្លាស់ប្ដូរជីវិតនៅក្នុង Channel YouTube អូននឹងដឹងហើយថាវាបដូរពិតមែនវាបដូរពិតមែនអ្នកដែលស្គាល់ខ្ញុំគេស្គាល់ច្បាស់គ្រូរួយបរៀនថៃសวัสดีค่ะគ្រូរួយមកแล้วนะคะវល់វល់จ้ะផ្លូវចិត្តមិនរឹងមាំល្បីអត់ប្រយោជន៍ល្បីបែបហើយល្បីបែបលក់មិនបានស្មើកញ្ចក់ដៃតំណាងចៃចៃធម្មតារបស់គ្រូរួយរាល់ថ្ងៃសួរថាភាពល្បីល្បាញនេះឯងមានប្រយោជន៍ទេភាពស្អាតនេះពីមុនមានអក្រក់ណាស់ស្អាតចឹងឯងប៉ាកែនិយាយខ្ញុំប៉ាកែតែអត់មានគោលដៅក្នុងជីវិតអត់បានប្រើច្បាប់ស្រូបទីអ្នកឯងសេរ៉ូដែរលក់ដាច់មិនលួសថ្ងៃស្អាតណាស់ខ្ញុំស្រឡាញ់បងសិចអះអញ្ចឹងចប់អញ្ចឹងគោលដៅមានប៉ុណ្ណឹងទុកចិត្តលើចក្រវាលមេនូដ៏ធំមួយខ្ញុំអอร์ដឺអីក៏បានខ្ញុំចង់អอร์ដឺស្អីក៏បានអอร์ដឺអីអอร์ដឺឡានអីអอร์ដឺផ្ទះអីអอร์ដឺវិឡាអីគូរួយសុំនិយាយថ្ងៃគោលដៅត្រង់នេះប្រកាសគោលដៅថ្ងៃនេះ2020 Office រួយ Infinity នឹងចាញ់យ៉ាងតិច5ជាន់សូមប្រកាសថ្ងៃនេះអូព្រឹសវល់ខ្ញាក់ខ្ញាក់ Office រួយ Infinity ចាញ់នៅ2020 2020ប៉ាប៉ាចក្រវាលមនុស្សរួមលោកប៉ាប៉ាចក្រវាលមនុស្សរួមលោកស្រឡាញ់ឧបត្ថម្ភអូអូម៉ែចាំ2020ថ្ងៃមុនដាក់គោលដៅបើកក្រុមហ៊ុនថ្ងៃនេះដល់វគ្គគោលដៅខ្ញុំដាក់គោលដៅ office អាគូរួយនឹងមនោទៀតតទៀតវគ្គ1មនោហ្មិចវគ្គ2សុំបន្តវគ្គ office រួយ infinity មានផ្លាករួយ infinity ធំណាស់ហ្នឹងរួយ infinity ខោ ltd ក្រុមហ៊ុនតែ office ហ្នឹងលក្ខណៈថាដែលឃើញអាគារខ្ពស់ៗនៅប្រទេសគេតែគូរួយពេលនេះសូមដាក់ទៅត្រឹម5ជាន់សិន5ជាន់ធំទៅបិទអាលក្ខណៈថាក្បឿងវារៀងអាឡុងអាក្រូអាឡុងអាឡុងដែលឃើញហ៎មានកន្លែងចតឡាននៅក្រោមហើយក្នុងហ្នឹងមាន office មាន stock មានកន្លែងបុគ្គលិកធ្វើការមាន office រៀងរៀងខ្លួនមានកន្លែងដាក់ឡានចង់ជិះចូលមកវេលតំណាងចាយចាយជិះឡានមកវេលចូលចតគូរួយជិះមក BMW ចូលចតហើយមានសន្តិសុខងៀមមានចណ្ដាយន្តមានចណ្ដាយន្តទៀតអញ្ចឹងទៅរូបភាពឃើញអស់ហើយយេម្នាក់អ្នកម្ដាយជិះជាក់មលានភាគរយ2020ស៊ីថុយមានแฟนផ្កាប់មុខអូកុំនិយាយแฟนចង់ធ្វើទៅแฟนផ្កាប់មុខ
fan ធ្វើ10ជាន់ក៏ឃូរួយអត់ឈឺក្បាលព្រោះជីវិតអ្នកណាជីវិតអ្នកនឹង fan ធ្វើបានឃូរួយជួយអរគុណ fan ផ្កាប់មុខរបស់ឃូរួយដែលតែងតែធ្វើអឺធ្វើតាមឃូរួយហ្នឹងហ្នឹងហើយធ្វើបាន10ជាន់ជួយអរថែមតែទៅធ្វើផ្លូវចិត្តឲ្យបានសិនណាបើសិនធ្វើមិនបានទេក៏គ្មានថ្ងៃបានដែរមនុស្សតែ5ជាន់ក៏ធ្វើអត់បានដែរអាអញ្ចឹង8ខែមុនមនោរឹងក្រុមហ៊ុនបន្ទាប់ពីនេះទៅ2019 2020អញ្ចឹងគូរួយឲ្យលីមីត2020ដើមឆ្នាំមិនដឹងចុងឆ្នាំមិនដឹងពាក់កណ្ដាលឆ្នាំមិនដឹងអញ្ចឹងសុំត្រឹម2020ហ្នឹងមើលអ្នកម្ដាយឡាយយប់នឹងហើយស្អែកដឹងតើបាន1500ហើយណប់ចិត្តជីវិនយក2000គូរួយ2000 2020គឺជាលេខសុទ្ធយอดចៃហួរចាប៉ប៉ាចក្រវាលរបស់យើងជាអ្នកជំរុញគូដែរតើមានអីដែលម៉ាមីអត់បានហ៎លេខ2តំណាងឲ្យអីប៉ប៉ាចក្រវាលគឺជាយើងមានចក្រវាលគឺជាប៉ប៉ាតើប៉ប៉ាកូនសុំមិនឲ្យហ៎ប៉ប៉ាមួយណាដែលមិនឲ្យកូនមានបានតើប៉ប៉ាមួយណាមើលឃើញកូនតើប៉ប៉ាមួយណាដែលមិនឲ្យបែបជប៉ប៉ាមានលុយបែប infinity ចង់បានប៉ុន្មានក៏បានហ៎អញ្ចឹងឲ្យតកូនសុំគឺប៉ប៉ាដឹងតឲ្យហើយគូរួយជួយកាត់ឆុងឲ្យអ៊ំផងនៅ213 2019អ៊ំមានអាយុ64អរគុណអូយអឺសុំនិយាយរឿងកាត់ឆុងនឹងតិចណាពីមុនគូរួយលោកអ៊ំជម្រាបសួរអាយុ64ឆ្នាំអ៊ំសុំស្ដាប់ត្រង់នេះ2020ត្រូវតែបានរួចរាល់ហើយចាស់បងពាក្យថាកាត់ឆុងអាគូរួយសុំនិយាយរឿងហ្នឹងបន្តិចចុះយក12កងមកនិយាយតិចជំនឿគឺជាមនុស្សអ្នកឲ្យរាល់ឆ្នាំគូរួយតែងទៅមើលថាហើយឆ្នាំនេះល្អអត់ឆ្នាំនេះឆុងដែរឬទេតែឆ្នាំនេះសុំមិនមើលព្រោះថាអីជីវិតយើងគឺយើងកំដាប់ដៃដោយខ្លួនឯងអត់មានពាក្យថាឆុងតែពាក្យថាឆុងតើអ្នកណាជាអ្នកកំណត់ពាក្យថាឆុងប្របីនៃថាឆុងឆ្នាំលេខដាក់កុតរោស៊ីមិនបានឆ្នាំមុនឃូរួយឆុងរងឆុងនឹងចោ100ហេតុអីជីវិតរីកដូចផ្កាអាយុ30ទៀត3កុតគ្រោះធំណាស់ឃូរួយអត់ជឿគឺជំនឿគឺជាមនុស្សអ្នកឲ្យលោកអ៊ំត្រូវចាំថាជំនឿគឺជាមនុស្សអ្នកឲ្យគេហៅថាការពិតដែលពិតបំផុតគឺជាការពិតដែលយើងគិតមិនរួចពីច្បាប់ធម្មជាតិមានកើតចាស់ឈឺស្លាប់មានតែ3ហ្នឹងគឺជាជំនឿទូទាំងពិភពលោកទូទាំងសកលលោកដែលអ្នកណាមិនអាចប្រឆាំងតវ៉ាបានតែពាក្យថាជំនឿកាត់ឆុងហ៎តែឆុងអ្នកណាជាអ្នកឲ្យមនុស្សជាអ្នកនិយាយមែននៅពេលដែលអ៊ំជឿថាអ៊ំឆុងអ៊ំនឹងមានរឿងតិចតួចហើយមុំពីឆ្នាំហ្នឹងវាឆុងតើមែនឬមែនហើយឆ្នាំនេះសុយឆ្នាំនេះឆុងធ្វើអីអត់បានចុះបើអារម្មណ៍យើងដូចថាយើងឆុងហើយតើច្បាប់ស្រោបទាញគិតអីវាមិនស្រោបទាញមកចុះបើគូរួយថាឆ្នាំមុនហ៎ឆុង100រងនឹងចឆុង100ឆុងដាច់គូរត់ខ្វល់ប្រឹងរោស៊ីគិតតែពីភាពរីកចម្រើនតើសួរថាគូរួយមានអីមកឆុងហ៎អត់មានទេសុំនិយាយមួយទៀតរឿងសែនទេវតាទ្រពវាជាជំនឿដែលល្អទេដែលគូរួយរើសនឹងជឿថាសែនហើយមាសប្រាក់ហូរចូលតែបើសិនជាវាជំនឿបែបមិនល្អគូរួយក៏មិនយកទៅជឿដែរព្រោះថាអីនៅពេលដែលយើងជឿតែរឿងល្អក៏វាល្អហើយសែនហើយលុយហូរចូលគូរួយរើសនឹងជឿព្រោះជំនឿមនុស្សគឺជាអ្នកឲ្យមិនមែនអ្នកណាដូចស្អីគេលេខទូរស័ព្ទហ្នឹងលេខល្អហុងស៊ុយតើអ្នកណាអ្នកឲ្យតើអ្នកណាអ្នកមកទាយលេខហុងស៊ុយហ្នឹងមិនមែនមនុស្សទេឬមនុស្សគឺជាអ្នកទាយឲ្យតើមនុស្សនឹងគឺជាអ្នកណាអ្នកនឹងគឺជាអ្នកអាចសកត់វិញ្ញាណមនុស្សបានដើម្បីឲ្យមនុស្សដែលគេសកត់បាននឹងទៅជឿអឺស្រែកតិចចុះហើយជូតឆ្លើខាថោះរោងម្សាញ់មីមេវងលកាចោកោឆ្នាំនេះរោងម្សាញ់មីមមេល្អអឺអីគេចោកោអីឆុងតើអ្នកណាគឺជាអ្នកទាយមិនមែនជាមាត់មនុស្សទេឬតើទេវតាទីណាអ្នកមកទាយមនុស្សគឺជាអ្នកទាយនឹងឯងមនុស្សគឺជាអ្នកតើអ្នកណាអ្នកដែលគេអាចសកត់វិញ្ញាណយើងបានព្រោះថាលើលោកនេះអ្នកណាដែល
ខ្សោយខ្សោយឲ្យគេសង្កត់វិញ្ញាណបានយើងត្រូវទៅតាមគេតែបើសិនគឺយើងមានធម៌ពលគ្រប់គ្រាន់យើងសង្កត់វិញ្ញាណខ្លួនឯងបានយើងរើសនឹងមិនតាមបានតាអញ្ចឹងជនជាតិអង់គ្លេសជនជាតិជប៉ុនដែលគេមិនមែនជាជំនឿរឿងឆុងហ្នឹងគេមិនស្លាប់អស់ហើយទេគេមិនឆុងអស់ហើយទេតើមែនឬមិនមែនតើជំនឿដែលពិតប្រកបកើតចាត់ឈឺស្លាប់តើអ្នកណាកិច្ចរួចវាជាច្បាប់នៃធម្មជាតិតើអ្នកណាកិច្ចរួចកើតគឺត្រូវតែមានចាស់គឺត្រូវតែចាស់ឈឺស្លាប់គឺត្រូវតែមានតើអ្នកណាកំណត់ការស្លាប់របស់មនុស្សម្នាក់ម្នាក់បានកំណត់អត់បាននេះនេះហើយគឺជាជំនឿដែលយើងត្រូវតែជឿវាគឺជាការពិតដែលពិតបំផុតនៅលើពិភពលោកដែលគ្មានអ្នកណាអាចប្រឆាំងតវ៉ាបានតែរឿងឆុងដោះគ្រោះពីមុនមួយថ្ងៃស្រោចទឹក7វត្តចានេះស្រោចទឹកថ្ងៃ7វត្តគ្រូទាយណាល្បីរោទាំងអស់សួរថាគ្រូទាយជាអ្នកណាគ្រូទាយជាមនុស្សគ្រូទាយបានតម្រាពីណាមនុស្សគឺជាអ្នកសាងកេតនៅឃ្លានៅចាស់ឃ្លាហើយឬនៅអូហូមិនចង់ប្រឡែងទេណាដល់ពេលប្រឡែងគឺសាហាវចឹងហ្មងឃ្លាហើយនៅចាស់ឃ្លាហើយនៅចាប់ពីថ្ងៃនេះតើតើជំនឿលើអ្នកណាត្រឹមត្រូវណាស់អ្នកម៉ែយើងមិនត្រូវឲ្យគេទាយឆាជីវិតចាអូនឯងចិត្តស្លាប់ក្រោះគូទាយអញ្ចឹងភ្លាមមកដល់ផ្ទះរមីរមើសម័យឃើញរូបភាពខ្លួនឯងគ្រោះកបុតកងកបុតកភ័យរហូតដល់ឈឺស្លាប់គេថាមានមនុស្សចាស់ខ្លះគេនិយាយរឿងនិទានណាគេនិទានមកថាអ្នកឯងនឹងស្លាប់សុថីណាមកដល់ឈឺភ័យអារម្មណ៍ច្បាប់ស្រូបទាញឈឺរហូតដល់ស្លាប់មែនគេទីអ្នកឯងមានយើងនៅក្មេងអូគេទីថាមានសុបាយចិត្តអប្រឹងរោស៊ីមានបានដូចមាត់គ្រូទីឆុតតែគ្រូរួយក៏មិនបាច់បាវៃបហាគ្រូទីដែរគឺធ្លាប់ដើរទីដូចគ្នាមានទីត្រូវទីត្រូវគឺអារម្មណ៍យើងនៅពេលដែលយើងជឿសទ្ធាលើគាត់ទីយើងដើរត្រូវហើយដោយសារអីយើងសទ្ធាជឿជាក់លើគ្រូម្នាក់ហ្នឹងតែនៅពេលដែលយើងទីប៉ះគ្រូដែលថាទីអត់ឆុតគឺយើងអត់ជឿគាត់ហ្នឹងអញ្ចឹងមានអីចបមែនចាចបបតក់គឺចប់អញ្ចឹងចូលចាំតែប៉ុណ្្នឹងបានទៅគ្មានអ្នកណាធំជាងខ្លួនយើងខ្លួនយើងគឺមានរបស់ល្អនៅក្នុងខ្លួនច្រើនណាស់តែយើងមិនចេះទាញនឹងយកមកប្រើអាអូហូថ្ងៃនេះវិញឆ្ងាយ1ម៉ោង59នាទីជិត1ម៉ោងអូហូសวัสดีค่ะអ្នកគ្រូខ្ញុំមានអារម្មណ៍ថាមិនសប្បាយចិត្តសោះតាមអ្នកធ្វើតាមអ្នកគ្រូហើយតែអារម្មណ៍មិនស្លាស់សោះមកពីចិត្តយើងឃ្លាតអស់នៅពេលដែលយើងអារម្មណ៍មិនល្អហាមតែមើលណាសុខចិត្តឃ្លាអារម្មណ៍យើងឲ្យស្លាស់សិនចាក់ភ្លេងរាំធ្វើអ្វីដែលអាចរីលីសខ្លួនយើងបានថាយើងធ្វើហើយមានអារម្មណ៍ថាចិត្តយើងសប្បាយជាងមុននៅពេលដែលធ្លាក់ទឹកចិត្តគោះទ្រូងមកមើលមុខកញ្ចក់អ្នកម៉ែស្ដាប់ហើយព្រឺសម្បល់ណាកូនក៏មកប៉ាប៉ាហើយបើកហាងឲ្យបានហើយនៅចិត្តផ្ទះទៀតដឹងតែបានជីវិតជារបស់យើងចាអះចបណាចាអះអញ្ចឹងកូនកូនចាអូហូអត់ភ្លេចទេរឿងអវ៉ាន់ខូសនាលេខឈាមនេះរបស់យើងប្រម៉ូសិនតំណាងអោះតំណាងចែកចែកដឹងហើយអតិថិជនអ្នកដែលមានបញ្ហាមុខស្រអាប់មិនស្រស់ថ្លាមានមុនតិចតិចជាប់អាចរុយស្នាមអីហ្នឹងមុខស្ងួតអើយប្រើលេខឈាមនេះតែ3ថ្ងៃទៅឃើញខាងមុខរៀងអលងយប់ទី1អលងតិចយប់ទី2រៀងអលងតិចយប់ទី3អូហឺស្រឡាញ់មុខខ្លួនឯងតែម្ដងណាចាឈាមនេះអ្នកណាដែលប្រើ Diamond Cream មុខស្អាតហើយក្រាន់ហើយរៀងភ្លឺថ្លាហើយបដូរមកប្រើឈាមនេះវិញអញ្ចឹងអ្នកដែលមានបញ្ហាមុខស្អាប់ខ្លាំងជាប់ខ្លាំងអាចរុយខ្លាំងមុនខ្លាំងមុនកប់សាច់ប្រើ Diamond Cream $20អានេះចំឡើងពីឈាមនេះអីគេអត្រាកន Blood Blood អីហ្នឹងអឺដឹងអានមិនទេខើគ្រូនឹងអាន Blood Blood អឺឈាមនេះមកពីប្រទេសប៉េរូដើមឈាមនេះដែលគេចម្រាញ់ចេញមកមានសេរ៉ូមមានខូឡាជែនមានវីតាមីនកាត់បន្ថយស្នាក់ស្នាមជួយបន្តឹងស្បែកមុខទៀតអញ្ចឹងមកប្រអប់$25មែនតែយើងមានថែមជាថ្នាំដុសធ្មេញដុសឲ្យធ្មេញសបំបត្តិក្លិនមាត់ឲ្យអត់កាត់មាត់ចំនួន1តម្លៃ$9អញ្ចឹង$25ទិញ1នេះថែម1ស្តុកមានកំណត់
ម្នាក់អាចទិញបានតែ3ឈុតនៅក្នុងប្រូម៉ូសិនហ្នឹងទិញលើ3ឈុតគឺតំណាងក៏អត់លក់ឲ្យអត់លក់ជូនទេដោយសារអីគឺចង់ឲ្យអតិជនបានប្រើគ្រប់គ្នាព្រោះប្រូម៉ូសិនមានតែ20,000 ឈុតអញ្ចឹងអ្នកទាំងអស់គ្នាគឺលក់តាមច្បាប់ណាចាអត់អាចលួចឲ្យបានទេតែមិនគ្រីមរបស់យើងតម្លៃដែរ$20 Day and Night Cream $23អានេះជួយសម្រាប់អ្នកដែលមុខស្ងួតខ្លាំងស្ដើងខ្លាំងមុខក្រហមលាបពេលមុន make up គឺពិសេសពិសាលយកតែមែនទែនអះបើកឈាមនេះឲ្យមើលសាច់លេតិចអូហូបរៀនថ្ងៃនេះព្រឺសបុលខ្ញាក់ខ្ញាក់ហ្មងអ្នកគ្រូបរៀនជ្រៅឃើញអត់ទៅមើលអ្នកគ្រូនឹង version 1 version 2គឺលាបទៅគឺសាច់លេក្រអូបមែនទែនហើយលាបទៅគឺចូលអស់ហើយក្រលាបភ្លាមមានអារម្មណ៍ថាស្បែកយើងគឺត្រជាក់ភ្លាមត្រជាក់ស្រេបមុខខ្លាញ់ប្រើឈាមនេះបានអត់ប្រើបានអូនអះតែជាហើយចូលអស់តែម្ដងអញ្ចឹងឃើញហ៎គ្រាន់តែសាច់លេបានតិចហ៎លាបបានដៃអ្នកគ្រូប៉ុណ្ណេះហ្នឹងអញ្ចឹងលេឈាមនេះគឺប្រើអត់សូវចុះហ៎បើដៃមែនគ្រីមរៀងចុះបន្តិចហ៎ដៃម៉ុនអឺយើងបាច់តាមគេទេមាត់យើងមិនបាច់យើងប្រើអញ្ចឹងគួយគាត់ឈ្មោះហៅអាដៃម៉ុនវារៀងស្អិតបន្តិចណាព្រោះវាជាសាច់លេខាប់ខ្លាំងអញ្ចឹងដៃម៉ុនគ្រីមគឺយើងលាបទៅវានិយាយទៅមិនមែនថាដៃម៉ុនអត់ល្អទេតែរបស់ដែលចេញមកថ្មីគឺចម្រាញ់សម្រាប់ស្បែកមុខរបស់យើងម្នាក់ហើយគឺរបៀបថាវាមានអ្វីដែលពិសេសខុសគ្នាបើសិនជាពិសេសដូចគ្នាក៏មិនចេញមួយពីរឲ្យភ្ញៀវវិញដែរពិសេសខុសគ្នាអញ្ចឹងហេតុអីឈាមនាគថ្លៃជាងព្រោះវត្ថុធាតុដើមមកថ្លៃជាងមានទាំងជាតិសេរ៉ូមមានទាំងឈាមនាគលាយអូឈាមនាគគឺឈាមអ្នកម៉ែណាចាអ្នកម៉ែគឺនាគណាចានាគមាសអឺថែមតាមថ្មី9ដុល្លារអញ្ចឹងអតិជន9ដុល្លារក្រុមហ៊ុនរួយ Infinity មិនងាយថែមទេអញ្ចឹងបើថែមឲ្យប្រញាប់ពេញព្រោះថាអត់ដែរមានប្រូម៉ូសិនដូចដឹងស្រាប់ហើយយ៉ាងច្រើន discount $2 $3អីអស់ច្រើនហើយអញ្ចឹងអានេះថែមដល់$9គឺមិនមែនជារឿងធម្មតាទេណាចាគឺយើងអបអរថ្ងៃនៃបុណ្យក្តីស្រឡាញ់ហើយនឹងអឺសែនទេវតាទ្របឲ្យលក់ដាច់ដូចជុះចាឃើញហើយយើងរើសជំនឿដែលល្អអញ្ចឹងជំនឿមិនល្អអ្នកម៉ែអត់ឲ្យជឿទេអ្នកម៉ែក៏មិនជឿដែរអះអញ្ចឹងអឺ BB cream របស់យើងលៀបហើយគឺសភ្លាមភ្លាមសបែបមិនហត់នឿយអឺអញ្ចឹងក្រែមមង្គលរបស់យើងក្រែមរបស់ម៉ែសីតាគឺលៀបហើយលុយហូរចូលលក់ដាច់ភ្ញៀវនិយាយអីក៏ភ្ញៀវចូលចិត្តភ្ញៀវស្រឡាញ់អះអញ្ចឹងលេខ្លួនរបស់យើងគឺសាច់លេសអះប្រម៉ូតតិចទៅណោះជួយកូនលក់វ៉ាន់តិចទៅអឺលេ171 $35 ដុល្លារលេមិនកាត់សមិនចាំជាតិក្រោយសជាតិនេះអាសជាតិនេះមិនចាំជាតិក្រោយតែគ្រាន់ថាសាច់លេលៀបចុះហើយអត់រំខានអារម្មណ៍គឺក្លិនក្រអូបហើយអត់ប្រឡាក់សាច់ក្អៅទេគឺអ្នកដែលធ្លាប់ប្រើគឺគាត់ជប់ចិត្តទេប្រើមួយសេរ៉ូមបើសេរ៉ូមវិញមកអស់មិនបាច់ប្រម៉ូតក៏លក់ដាច់អស់ដែរអាអញ្ចឹងចង់បានអីតាក់ទងតំណាងចែកចាយ inbox គ្នាទៅបាច់ inbox មកម៉ែទេណាម៉ែលវលអញ្ចឹងបានហើយនឹងដាក់ចម្រៀងរំទៅវិញព្រោះតែស្អកហើយស្រែកឡើងដូចខ្ជុះសូមអ្នកទាំងអស់គ្នាបាទយប់នេះមុនចូលឲ្យអរគុណដូចដេ1យកសតខុនវាមិនណានឬមិនលេឈាមនេះមុនធំត្រូវអត់អ្នកគ្រូហុងអ៊ីមអត់ទាន់ដឹងទេសាកមើលសិនណាឬមានអ្នកថាបាត់តែភាកច្រើនអ្នកដែលសាកនឹងមកគាត់មុនហ៎ពេលចាក់ហ៊ាននិយាយព្រោះថាអ្នកម៉ែរើសនិយាយអ្វីដែលពាក្យពិតស្លាយរីងលួចឲ្យស្អក